ព្រះមត្រតេស្នីជនជាទីមេត្រីបន្តទទួលជ្រាបជាមួយនឹងព័ត៌មានសិល្បៈថ្មីមួយដែលលើកតាក់ទងទៅនឹងអតីតសមាជិកក្រុម K-pop នារី FX កញ្ញាស៊ូលីបានស្លាប់បាត់បង់ជីវិតនៅក្នុងផ្ទះដោយមិនដឹងមូលហេតុតារាកូរ៉េស្រីកញ្ញាស៊ូលីដែលជាអតីតសមាជិកក្រុម FX ត្រូវបានអ្នកគ្រប់គ្រងរកឃើញសាកសពរបស់នាងក្នុងផ្ទះដោយមូលហេតុនៃការស្លាប់គឺត្រូវបានប៉ូលីសរាយការណ៍ថាដោយការធ្វើអត្តឃាតខ្លួនឯងនេះបើយោងតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មានកូរ៉េបូចេញផ្សាយនៅថ្ងៃទី14ខែតុលាឆ្នាំ2019បើតាមមន្ត្រីប៉ូលីសនៅតំបន់សៀងណាំស៊ូចឹងនៅថ្ងៃទី14នេះបានឲ្យដឹងថាសាកសពរបស់តារាស្រីស៊ូលីត្រូវបានរកឃើញនៅក្នុងផ្ទះរបស់នាងក្នុងតំបន់ស៊ូចឹងគូសឹងណាំស៊ីសាកសពរបស់នាងត្រូវបានរកឃើញដោយអ្នកគ្រប់គ្រងរបស់នាងនាវេលាម៉ោង 3:21 នាទីម៉ោងនៅកូរ៉េយ៉ាងណាមិញចំពោះមូលហេតុនៃការស្លាប់របស់តារាកូរ៉េរូបនេះត្រូវបានប៉ូលីសអះអាងថាដោយការធ្វើអត្តឃាតខ្លួនឯងព្រោះស៊ូលីបានធ្លាក់ក្នុងជំងឺបាក់ទឹកចិត្តធ្ងន់ធ្ងរតែយ៉ាងណាមិនមានព័ត៌មានអ្វីបន្ថែមពីក្រុមគ្រួសារនិងភ្នាក់ងាររបស់នាងគឺ SM Entertainment ឡើយប៉ូលីសបន្តថាស៊ូលីធ្វើអត្តឃាតខ្លួនឯងតាមរយៈការចងកសម្រាប់ខ្លួនក្នុងផ្ទះរបស់នាង2ជាន់ទី2គួរជម្រាបថាស៊ូលីគឺជាអតីតសមាជិកក្រុម FX របស់ SM Entertainment កាលពីឆ្នាំ2009តែយ៉ាងណាក្នុងឆ្នាំ2014នាងបានចាកចេញពីក្រុមនេះដើម្បីមកធ្វើជាតារាសម្ដែងវិញម្ដង